ស្វាគមន៍មកកាន់ Channel ទន្តាវិសលថ្ងៃនេះខ្ញុំបាទទន្តាវិសលនឹងធ្វើការចែករំលែកទាក់ទងទៅនឹងគន្លឹះងាយៗនៅក្នុង Microsoft Word បាទអញ្ចឹងទាក់ទងនឹងគន្លឹះងាយៗពេលខ្លះអ្នកទាំងអស់គ្នាមិនពេលខ្លះអាចអត់ដឹងឬក៏មិនដែលធ្លាប់ប្រើអីចឹងទៅណាចឹងដើម្បីកុំឲ្យខាតពេលវេលាយូរឡើយខ្ញុំចាប់ផ្ដើមការងាររបស់យើងដោយចាប់ផ្ដើមបើកនៅលើកម្មវិធី Word របស់យើងបាទចឹងឧទាហរណ៍ថានេះគឺជាកម្មវិធី Word ដែលយើងធ្វើបាទយើងបានបើកបាទហើយនេះគឺជាផ្ទៃធម្មតាចឹងតកតងនឹងការបង្រៀនឬក៏ធ្វើបទបង្ហាញទៅកាន់សិស្សណាមួយអ្នកទាំងអស់គ្នាអាចប្រើនេះបាទ read mode នេះបាទអានេះគឺជាផ្ទាំងធម្មតាអញ្ចឹងយើងអាចប្រើ read mode នេះបាទនេះអញ្ចឹងយើងអាចប្រើ read mode ហ្នឹងគឺដើម្បីងាយស្រួលក្នុងការអានអីចឹងទៅណាវាចេញផ្ទាំងចឹងមកហើយយើងអាចធ្វើការបែកវាបានបាទបែកទៅខាងស្ដាំបាទបែកទៅឆ្វេងបាទក៏បានបាទអញ្ចឹងវាមានភាពងាយស្រួលអញ្ចឹងយើងអាច zoom វាបានដោយធ្វើការចុច control ហើយយើងវិលមករបស់យើងទៅបាទចង់អក្សរធំគឺវាធំណាបាទនេះអញ្ចឹងយើងអាចធ្វើបទបង្ហាញតាមរយៈហ្នឹងណាបាទហើយមួយវិញទៀតអានេះគឺជាអត្ថបទធម្មតាបាទយើងអាច zoom វាឲ្យធម្មតាបាទតកតងread mode នេះគឺយើងអាចធ្វើបានចឹងយើងអាចបែកវាបានហើយតកតងទៅនឹងprint layout នេះគឺប្រភេទกระดาษធម្មតាហើយមួយទៀតយើងនិយាយអំពី web layout អញ្ចឹង web layout នោះគឺវាបង្ហាញផ្ទាំងអត្ថបទរបស់យើងគឺវាធំណាបាទយើងអាច zoom វាទៅបាទ zoom វាបាទ zoom វាតាមចុច control ចាប់យើងអាច zoom វាអក្សរវាធំបាទនេះបាទយើងចុច control យើងអាច zoom វា zoom text ណាបាទអញ្ចឹង zoom កាន់តែធំអក្សរយើងធំទៅយើង zoom ទូចអក្សរយើងកាន់តែទូចបាទអញ្ចឹងតើតើនឹងកន្លឹះខ្លីៗនេះយើងនិយាយអំពីទីមួយយើងនិយាយអំពី read mode បាទហើយ print layout បាទនេះបាទទី1បាទទី2បាទនេះ web layout បាទអញ្ចឹង3កន្លឹះនេះគឺយើងអាចប្រើប្រាស់បានណាលក្ខណៈងាយៗបាទហើយមួយទៀតគឺយើងនិយាយអំពីឧទាហរណ៍ថាខ្ញុំចង់ទៅ page ខាងក្រោមគឺយើងអាចចុចនៅលើនេះបាទចុចនៅលើសញ្ញានេះហើយចុចមកស្ដាំនោះបាទយើងអាចចុចប៊ូតុងវាមកក្រោមបាទហើយយើងចង់ទៅលើវិញគឺចុចមកស្ដាំលើនេះហើយចុចពាក្យ top បាទគឺវាទៅលើបាទទៅក្រោមយើងមកស្ដាំហើយយកប៊ូតុងមកបាទទៅលើយក top បាទតើតើនឹង page up នេះមិនថាវាឡើងលើមក page បាទឧទាហរណ៍ថាយើងនៅ page នេះយើងចង់ឲ្យវាឡើងមក page យើងចុចមកស្ដាំហើយយើងយក page up មកបាទវាឡើងមកលើបាទ page up ទៅលើទៀតpage down បាទនេះវាចុះក្រោមបាទ page down ចុះទៀតបាទ scroll up គឺវាឡើងម្ដងតិចណាបាទនេះបាទ scroll down នៅវាចុះក្រោមបាទចុះម្ដងតិចបាទអញ្ចឹងតកតងទៅនឹងកន្លឹះខ្លីៗនៅក្នុង Microsoft Word គឺវាមានប៉ុណ្ណឹងអញ្ចឹងយើងទាំងអស់គ្នាអាចសិក្សាតាមរយៈហ្នឹងទៅទីមួយគឺយើងប្រើប្រាស់ read mode គឺយើងអាច
mơ cái lắc cái đá ní bạn vì nghĩ số không cả thôi bật bằng hai và những ảnh định về tới và định từ định màu bàn á tí phí dương hiểm cái print layout ní cứ print layout cứ chỉ việc đặt thầm đà chứ những ảnh zoom sẽ control chạm vào bán và dừng scroll cho scrollឡើងទៅគឺយើងអាច zoom នៅកន្លែងនេះបាទបានដូចគ្នាណាហើយទី3យើងនិយាយពី web layout អញ្ចឹង web layout នេះគឺវាមានទ្រង់ទ្រាយกระดาษធំណាយើងអាច zoom បានដូចគ្នាណាបាទ zoom មួយទូច zoom មួយធំឲ្យបានដូចគ្នាបាទហើយនឹងចំណុចត្រង់ចំណុចនេះយើងអាចបាទ scroll here មកបាទចុះក្រោមបាទថប់ទៅលើបាទបត់ធំខាងក្រោមបាទនេះយើងចុច pick up ឡើងលើបន្តិចបាទ pick down ចុះក្រោមបាទតើតើនឹង scroll up នេះវាឡើងម្ដងតិចណាបាទអញ្ចឹងតើតើទៅនឹងកន្លឹះខ្លីៗគឺមានប៉ុណ្ណឹងហើយសូមគ្រប់ថ្លែងអំណរគុណដល់អ្នកទាំងអស់គ្នាដែលបានចូលរួមនៅទស្សនាបាទហើយកុំភ្លេចជួយ Subscribe ដើម្បីទទួលបាននៅមេរៀនបន្តទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ